បាទសម្រាប់បងប្អូនកូនក្មួយដែលចង់ឲ្យខ្ញុំមើលរាសីជូនណាគ្រាន់តែប្រាប់ឆ្នាំខែថ្ងៃកំណើតហើយភេទណាភេទប្រុសឬស្រីហើយបើមានម៉ោងទៀតវាកាន់តែល្អខ្ញុំមើលអត់គិតគូរលុយកាក់ទៀតបងប្អូនក៏ចង់សាកល្បងអីក៏បានដែរសាកល្បងមើលលេងទៅហើយខ្ញុំមើលទៅលើគូស្រករនិងក្រុមគ្រួសារសមាជិកក្រុមគ្រួសារវាហេងវាឆុងគ្នាបែបណាបែបណីណាហើយយើងគួរតែដឹងដែរការដឹងក៏វាប្រសើរដើម្បីយើងគេថារូបជោគបាយដោះស្រាយមានអ្នកខ្លះសមាជិកខ្លះគាត់ឆុងគ្នាចឹងទៅយើងអត់ដឹងថាវាមកពីមូលហេតុអីហើយនឹងប្រឹក្សាយោបល់ពីមុខរបរការងារសមប្រកបដែរហើយនឹងដេញពេលវេលាធ្វើអាជីវកម្មផ្សេងៗឬក៏ធ្វើពិធីមង្គលផ្សេងៗចឹងខ្ញុំមើលទូរស័យលើឬក៏យើងហៅថាកតាមេឃទូរស័យមេឃបាទឆ្នាំរកាមានធាតុភ្លើងដកបាទមានធាតុភ្លើងដកហើយតួឆ្នាំមានធាតុទឹកដកហើយតួខែមានធាតុដីបូកតួម៉ោងមានធាតុមាសបូកអញ្ចឹងខ្ញុំគ្រាន់តែចង់បរិយាយខ្លីទេតកតងនឹងធាតុខាងលើសប្តាហ៍ថ្ងៃការងារវារលូនធម្មតាប៉ុន្តែតោះត្រង់ថាគេថាវាដូចជាធម្មតាធម្មតាអញ្ចឹងការងារវាទៅមុខធម្មតាឬក៏យើងធ្វើគឺដើម្បីគេថាចិញ្ចឹមឆ្នាំងមិនមែនមានន័យថារោស៊ីទៅឲ្យវាមានបានអត់ទេណាចង់បញ្ជាក់ជូនតំណឹងហើយយើងនិយាយពីធាតុភ្លើងដកអញ្ចឹងយើងមានធាតុដីបូកទឹកហើយនឹងមាសបូកដីបូកទឹកហើយនឹងមាសបូកខ្ញុំចង់បញ្ជាក់ជូនពីធាតុដីបូកខ្ញុំនៅតែនិយាយថានៅក្នុងតម្រាហ្នឹងគឺមានកូនប្រុសបាទតម្រាហ្នឹងនៅតែនិយាយអញ្ចឹងគឺមានកូនប្រុសពាក់ព័ន្ធនឹងគូក្រងត្រូវរកធាតុទឹកហើយដើម្បីឲ្យជួយបានសប្តាហ៍ថ្ងៃវាឆុងទៅលើគូក្រងត្រង់ថាយើងយកគូក្រងគឺដើម្បីឲ្យជួយអានេះនៅក្នុងចិត្តរបស់យើងនៅក្នុងគេថាអាដាមកតិឬគោលដៅរបស់យើងរកគូក្រងដើម្បីឲ្យជួយដល់ពេលចឹងទៅគឺវាខ្ទាស់ណាវាខ្ទាស់វាឆុងគ្នាដល់ពេលឆុងគ្នារកម្មរកុសគ្នាអញ្ចឹងវាយើងវាអត់ពេញចិត្តទៅនឹងគូក្រងទេវាតែងតែរកម្មរកុសហើយវាបាក់បែកគ្នាហ្នឹងវាអញ្ចឹងអញ្ចឹងទៅគូក្រងត្រូវរកធាតុទឹកបាទត្រូវរកធាតុទឹកឲ្យបានហើយក្នុងនេះគឺយើងមានធាតុទឹកហើយប៉ុន្តែគ្រាន់តែធាតុទឹកហ្នឹងវាមិនជាលក្ខណៈគូក្រងទេអញ្ចឹងយើងត្រូវរកទឹកបូកអញ្ចឹងត្រូវរកគូក្រងដែលមានទឹកបូកអាហ្នឹងបានសមប្រកបជាមួយគ្នាណាអញ្ចឹងឲ្យចាំចំណុចហ្នឹងបើសិនជាចង់បានគូក្រងអញ្ចឹងរើសតិចទៅបានសមប្រកបជាមួយគ្នាហើយចំណុចមួយទៀតគឺត្រូវបដូរការងារប៉ុន្តែមិនមែនបដូរភ្លាមទេនៅក្នុងរាសីតាល់តែវ័យចំណាស់បន្តិចណាខ្ទង់ហាអីហ្នឹងអាហ្នឹងបានរកការងារសមប្រកបបានហើយមានលុយមានលៀបហើយសប្តាហ៍គឺស្ថិតក្នុងវ័យ32អាយុ32ក្នុងវ័យ27ទៅ37គឺមានអាយុ32អញ្ចឹងនៅក្នុងហ្នឹងការរលៀបរលុយមានន័យថាគឺយើងប្រដាក់ហើយមានន័យថាយើងយកអ្វីទៅប្រដាក់ដើម្បីយកលុយមកណាដើម្បីរលុយមកហើយវាប្រៀបបាននឹងប្រដាក់ទុនអញ្ចឹងបើសិនជាយើងអត់ប្រដាក់ទុនទេការងារអ្វីក៏ដោយមានន័យថាទាល់តែយើងយកអ្វីទៅជំនួសបានវាបានលុយមកមានន័យអញ្ចឹងអាហ្នឹងក្នុងវ័យបច្ចុប្បន្នហើយដល់ពេលចូលវ័យក្រោយទៀតខ្ទង់អាយុ37ទៅ47ទៅ57ហ្នឹងជាវ័យដែល
លពិបាកហើយចឹងហើយក្នុងវ័យហ្នឹងចាំនិយាយគ្នាទៀតទៅតាល់តែចាស់ទៅចូល56អីទៅណាបានរលុយរលៀបបានហើយតាល់តែផ្លាស់ប្ដូរមុខរបរហើយមុខរបរសប្ថ្ងៃខ្ញុំមិនដឹងថាវាតាក់តងទៅអ្វីទេប៉ុន្តែខ្ញុំគិតថាមុខរបរសប្ថ្ងៃគឺតាក់តងទៅនឹងធាតុភ្លើងណាជាមុខរបរដែលធាតុភ្លើងអញ្ចឹងដល់ពេលចាស់ទៅត្រូវប្ដូរមុខរបរទៅជាធាតុលោហៈវិញណាបានរលុយរលៀបបានបើនៅតែភ្លើងអាហ្នឹងវាអត់បានទេភ្លើងគឺជាតួអាថាតួខ្លួនគឺយើងប្រឹងធ្វើបានយើងបានណាយើងប្រឹងធ្វើប្រឹងប្រែងបានលុយមកតតែប្រើកម្លាំងបានលុយមកអាហ្នឹងសប្ដាហ៍ថ្ងៃឲ្យចាំខ្លួនឯងទៅដល់ពេលវ័យចំណាស់បន្តិចត្រូវតែត្រៀមពីឥឡូវហ្នឹងទៅថាដល់ពេលដល់វ័យចំណាស់បន្តិចតើមុខរបរអីដែលពាក់ព័ន្ធទៅនឹងធាតុលោហៈហ្នឹងដល់ពេលយើងចាប់ផ្ដើមប្រែប្រួលវ័យទៅនោះយើងនឹងរលុយរលៀបបានហើយណាអានេះខ្ញុំគ្រាន់តែជម្រាបជូនប៉ុណ្្នឹងឯងហើយការងារសប្ដាហ៍ថ្ងៃហ្នឹងគឺវាឆុងឆាំងតិចហើយតតែប្រឹងប្រែងខ្លួនឯងហើយបានទទួលបានលៀបបានផលបាទនេះជាទូរិស័យកំណើតចឹងខ្ញុំគាត់តែចង់ជម្រាបប៉ុណ្្នឹងឯងហើយសូមអរគុណច្រើន